ដែលឆៃពីពីឲ្យគេឲ្យដំណឹងមកឲ្យអត់ទេពីគីឡូណាស់មានពេលមនុស្សប្រហែលលានអ្នកទៅចង់ដឹងពិចារណាបងប្អូននេះអូខេរំលឹកម្ដងទៀតនឹងសូមផ្ដាំផ្ញើទៅអារ៉មសំរៀងស៊ីអស់លោកតំណាងរាជមន្ត្រីជាន់ខ្ពស់ទាំងអស់នោះគឺថាឲ្យចងចាំនៅអវ័យដែលយើងធ្វើទៅវាបរាជ័យកុំធ្វើដំណើរកុំបោះជំហានទៅលើលើកឡងអាដែលនឹងវិញពិសេសបំផុតពេលនេះដែលខ្ញុំចង់ថាឲ្យរំលាយទៅហ្នឹងអូខេនៅពេលដែលមានការសម្រុះសម្រួលពីអន្តរជាតិដល់ប្រការណាមួយអាវ័យដែលកើតមានឡើងមកវិញគឺគណៈអសង្គ្រោះជាតិលោកកម្មសខាក៏រួចមកវិញមន្ត្រីដែលសកម្មជននយោបាយអស់រួចរាល់មកវិញអស់ហើយបើមានការបោះឆ្នោតគឺគណៈបកសង្គ្រោះជាតិជាបេសកបកមួយចូលឈ្មោះទៅបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិអ្នកណាទៅជាប្រធានយើងត្រូវត្រឡប់យកពីធាតដើមមកវិញពួកអវ័យដែលចោលប្រកាន់ហោហែមកមកដល់សប្តាហ៍ថ្ងៃនេះវាជារឿងឈ្លានពានជារឿងបង្កើតច្បាប់បំពានមកលើគណៈបកសង្គ្រោះជាតិនេះហើយដើមបីគណៈបកសង្គ្រោះជាតិរក្សាអាដែលណាប្រធានគណៈបកសង្គ្រោះជាតិមានគម្រោងថាឲ្យរលាយអញមួយចោះទៅស្អីទៅតែកុំឲ្យរំលាយគណៈបកប៉ុណ្ណឹងហើយមិនអស់ចិត្តទៀតព្យាយាមរំលាយគណៈបកសង្គ្រោះជាតិដល់ឥឡូវនេះយើងរកមធ្យោបាយអន្តរជាតិគេជួយមកយើងវិញមានការដោះស្រាយត្រឹមត្រូវតាមសំណើទីមទីធ្វើការបោះឆ្នោតចឹងនៅណារបស់ឆ្នោតគណៈបកសង្គ្រោះជាតិចឹងគណៈបកសង្គ្រោះជាតិវាត្រូវយកធៀបដើមពីដើមមកវិញណាគឺលោកសំរៀងស៊ីជាប្រធានលោកកឹមសុខាជាអនុប្រធានហើយមន្ត្រីសប្តាហ៍បច្ចុប្បន្ននេះត្រូវដើរទៅតាមកន្លែងឯងរៀងខ្លួនវិញទទួលកិច្ចការរៀងខ្លួនទៅទទួលធ្វើការបោះឆ្នោតយកលទ្ធផលពីបោះឆ្នោតហើយបើសិនជាយើងរៀបចំអាហ្នឹងមិនត្រូវទេសន្លឹកឆ្នោតយើងអាចនឹងរបាក់បាយដោយអ្នកបោះឆ្នោតនឹងមានការបន្ទុកចិត្តហើយអាសកម្មភាពប្រទៀងទៅវិញទៅមកនៅក្នុងជួបក៏វាមានបញ្ហាដែរនេះទោះបីនិយាយចេញឬមិននិយាយចេញក៏អាក្នុងខួរក្បាលវាអត់មូលទេដូច្នេះយើងត្រឡប់ទៅរកធៀបដើមវិញចូលទៅបោះឆ្នោតក្នុងឋានៈជាគណៈបកសង្គ្រោះជាតិដែលមានលោកសំអង្គីជាប្រធានលោកកឹមសុខាជាអនុប្រធានមន្ត្រីក្រមទាំងអស់មកអ្នកណាចុះចូលលោកគេរមួយទៀតមកបំពេញអ្នកណាដែលរើត្រែទៅយកមួយទៀតមកជំនួសនេះអានឹងខ្ញុំជួលថាគណៈបកសង្គ្រោះជាតិទាំងមូលគណៈកម្មការប្រតិបត្តិបានន័យថាគេយល់ហើយពីរបៀបអស់ហ្នឹងធ្វើទៅមកពេលនេះគឺថាមកហឺនតាមឲ្យជាប់តាមានភាពណាមួយហើយមិនត្រឹមទៅមកហឺនមិនអត់អោនឲ្យដាច់ខាតណានឹងនិយាយហើយកុំឲ្យថាមើលមុខគ្នាមិនត្រង់មកហឺនមានលទ្ធភាពសក់បែបយ៉ាងក្នុងការធ្វើនេះនិយាយឲ្យត្រង់មកហើយមកហឺនទៅស្អីទៅទៅណានិយាយហើយនិយាយទៀតដល់ពេលដែលមកហឺនលាដោយរបៀបណាដើម្បីយើងជួយបានចំនួនដែលយើងត្រូវការធ្វើជំនួយឧទាហរណ៍ថាអ្នកទាំងអស់នោះបើនៅក្នុងសក់ណាក្រោយទី7ឆ្នាំ7ថ្ងៃក្រោយមកដែលហ៊ុនសែនដាក់សោនីវ៉ាទីគេនេះគេថាពន្យាពេលគេអត់មកអាទិត្យទេបើសិននេះយើងមិនព្រមចូលទេតើគេនឹងមានវិធានការអីទៀតពួកគម្រោងការគេកំតិចអមិតអមគូថាហ៊ុនសែនរុលទៅហើយមិនថយក្រោយទេនេះមិនថយក្រោយទេពួកវាអត់មានអីហើយហើយយើងបើនិយាយពីរឿងឈ្នះហើយចាញ់វិញបានន័យថាសប្តាហ៍ថ្ងៃបងប្អូនឲ្យយល់ហ៊ុនសែនចូលទៅក្នុងអន្លង់ឬក៏
ច្រកឬក្នុងអង្គបដែលអង្គបហាមាត់ចាំយូរហើយឥឡូវនេះចូលទៅហើយហើយដើម្បីដោះស្រាយខ្លួនឲ្យចេញពីអង្គបនេះអង្គជាកម្រិតរបស់ហ៊ុនសែន3 4 5ខែកន្លងទៅតើលោកហ៊ុនសែនឬក៏អាខូរ៉ូឡាអាមេចៅក្បត់ជាតិបានធ្វើការបរិហារប្រមាថការពៀនមកសហរដ្ឋអាមេរិកមិនខ្លះប៉ុន្តែអាឆ្កែនេះមហាថោកអាឆ្កែនេះមហាថោកមហាថោកដើម្បីឲ្យបងប្អូនដឹងលឺនឹងឃើញថាតើវាថោកក្នុងកម្រិតណាខ្ញុំនឹងចាក់អានេះឲ្យបងប្អូនស្ដាប់អូខេអរគុណអរគុណអរគុណនៃប្រទេសទូណាកម្មតំបងខ្ញុំសូមសម្ដែងនៅការឯកភាពជាមួយនឹងអរគុណនាយករដ្ឋមន្ត្រីណាស៊ីបរ៉ាហ្សាក់នៃប្រទេសម៉ាឡេស៊ីដែលជាប្រទេសសម្រាប់ពលធ្វើការពួកសរុបសពគ្រប់អស់ហើយអំមិញក៏ជាការឆ្លើយតបនៅអាចារ្យមួយរបស់អរគុណប្រធាននៃប្រទេសដូណាល់ត្រាំអាដាមប្រធាននៃប្រទេសអាដាមគឺជាមនុស្សដ៏អស្ចារ្យមួយសម្រាប់ខ្ញុំយេខ្ញុំគួរតែបញ្ជាក់នៅទីនេះថាប្រហែលជាឪពុករបស់ខ្ញុំបានស្លាប់ទៅហួសដែលគាត់មិនបានស្ដាប់ឬសម្ដីរបស់ប្រធាននៃប្រទេសសហរដ្ឋអាមេរិកមួយដែលបាននិយាយនៅឯអង្គការសហប្រជាជាតិនិយាយនៅអេប៉ិចហើយនិយាយនៅថ្ងៃនេះនៅត្រង់ថាអាដាមបាននិយាយយើងគោរពឯករាជ្យនិងអធិបតេយ្យភាពនៃប្រទេសរបស់អ្នកយើងចង់ឲ្យអ្នកខ្លាំងរីកចម្រើននិងមានឯករាជ្យដូចខ្លួនឯងចាក់ឫសជ្រៅក្នុងតម្លៃប្រវត្តិសាស្ត្ររបស់អ្នកនិងប្រឹងប្រែងដើម្បីអនាគតល្អប្រសើរនៃប្រជាជនអ្នកនេះគឺជាអ្វីដែលយើងប្រឹងប្រែងទាំងអស់គ្នាហើយរីកចម្រើនជាមួយគ្នានិងភាពជាដៃគូពិតនិងជាដៃគូយូរអង្វែងខ្ញុំគិតថាអាយដាមគឺជាមនុស្សដ៏អស្ចារ្យហើយជាមនុស្សដែលខ្ញុំគោរពបំផុតហើយរឿងនេះខ្ញុំក៏គួរតែបញ្ជាក់ជូនបន្តិចក្រៅប្រធានបទប៉ុន្តែវាអាចនៅក្នុងប្រធានបទនៃតំណែងម្ដងរវាងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសដទៃដែរខ្ញុំគឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្ស100នាក់ដែលពេលនោះនៅកម្ពុជាគេចាត់ទុកថាអាយដាមមានលទ្ធភាពឆ្នះឆ្នោតត្រឹមតែ 1% ទៅប៉ុណ្ណោះ99% អាយដាមជាអ្នកចាញ់ក៏ប៉ុន្តែខ្លួនខ្ញុំស្ថិតនៅក្នុងចំណោម 1% មុនពេលរបស់ឆ្នោតខ្ញុំបានប្រកាសពីលើថាអាយដាមជាអ្នកឆ្នះឆ្នោតប៉ុន្តែខ្ញុំបែរជាទទួលនៅការវាយប្រហារពីប្រធានបកប្រឆាំងថាសត្វដែលមានរោមដូចគ្នាវានៅក្នុងសម្បុកជាមួយគ្នាបានដូណាល់ត្រាំគឺជាអ្នកប្រកាសដោយសារលុយហើយហ៊ុនសែនជាអ្នកប្រកាសដោយសារលុយនិងអាវុធហើយសាស្ត្រាចារ្យខ្មែរម្នាក់ដែលជាសាស្ត្រាចារ្យអូខេយើងត្រឡប់មកវិញពីអ្វីដែលគាត់ថ្លែងបងប្អូនស្ដាប់មើលចុះ25ឆ្នាំ30ឆ្នាំក្នុងនាមខ្លួនជាដំបងទីឡាយរដ្ឋមន្ត្រីក្រសួងការបរទេសដោយមិនដឹកទៅមុខនីតិរបស់រដ្ឋមន្ត្រីក្រសួងការបរទេសឥឡូវនេះមកជានាយករដ្ឋមន្ត្រីមកប្រជុំក្នុងពិភពលោកអ្វីទៅដែលគេចង់ដឹងពេលដែលយើងមកប្រជុំជាមួយគេហ្នឹងគេចង់ដឹងថាគាត់នឹងជាគ្រូទីត្រូវអញ្ចឹងដែលគាត់លើកយករឿងដូណាល់ត្រាំការរីសាល់ពេលដែលរីអាដែលណែលទ្ធផលនៃការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនេះឃើញទេវា
វាអាចក្បីវានៅក្បីកំណើតស្វាវានៅតែស្វាណាក្រុមចោនោះគឺនៅពេលដែលវាមានកម្លាំងខ្លាំងគឺថាវាប្រើអាវុធណានៅពេលដែលកំឡុងវាខ្សោយញ៉ាវាទម្លាក់អាវុធចុះលុតជង្គង់បើឆ្កែវិញដាក់កតុយអោបអដែងណែពងយ៉ាងទៅទៅទៅដោះទៅលិតគេពីមុខពីក្រោយយ៉ាងទៅនេះនេះមានន័យអញ្ចឹងណាបងប្អូនខ្ញុំជឿថាបងប្អូនយល់ដូចខ្ញុំវាគ្នាអាណាគេទៅប្រជុំពិភពលោកហើយយករឿងផសងល់ខ្លួនឯងយកទៅនិយាយទេនិយាយពីរឿងប្រទេសនិងប្រទេសគេយករឿងប្រទេសរឿងជាតិយកទៅនិយាយកម្មបត់កម្មវត្ថុដែលគេចង់និយាយនឹងនិយាយពីរឿងអីពីសេដ្ឋកិច្ចពីបញ្ហាបរិស្ថានឬក៏អប់រំស្អីណានេះវាអញ្ចឹងនេះគេអាហ្នឹងគេយកអាហ្នឹងយកមកនិយាយគេមិនដែរយករឿងបុគ្គលខ្លួនឯងជាគ្រូទីត្រូវយកមកចំណាយម៉ោងនិយាយឲ្យគេអង្គុយស្ដាប់លាន់បានន័យថាឈួតសុតអាចចំគួតនេះនេះអាចចំគួតឈួតសុតប្រមហើយដល់អញ្ចឹងវាថោកដល់ខ្មែរថោកថោកពេកតែមកណាហើយយើងមើលឃើញអាត្រង់ធ្វើអាត្រង់ធ្វើដៃទេបងប្អូនឃើញហ្នឹងហើយមកយករឿងនេះយកមកនិយាយវិញគេគិតថាគេថាគេដសើហ្នឹងខ្លួនឯងប៉ុន្តែអាមនុស្សដែលវាយល់ទៅអញ្ចឹងមកគិតថាគេដសើវាហើយដែលវាទាយត្រូវយីហ៊ីអាខោដុល្លារហើយនេះចប់ហើយអូខេប៉ុន្តែបើយើងនិយាយមិនចប់ទេបងប្អូននិយាយមិនចប់ទេជាមួយអាមោកមួយនេះរឿងអាមោកគឺរឿងវាចប់ហើយយូរមិនឆាប់គឺថាបងប្អូននឹងឃើញទាំងអស់គ្នាពីមកសល់មួយថ្ងៃខ្ញុំបានបង្ហោះ Facebook ទាំងយប់ទៅជូនបងប្អូនខ្ញុំមានផែនការរបស់ខ្ញុំផ្ទាល់ខ្លួនរបស់ខ្ញុំមិនលូកលាន់ជាមួយគណៈបកនយោបាយណាទេខ្ញុំបានរៀបចំរួចហើយហើយដើម្បីខ្ញុំអនុវត្តទៅខ្ញុំបានស្នើសួរបងប្អូនអ្នកមើល Facebook របស់ខ្ញុំណា Live របស់ខ្ញុំគួរឲ្យខ្ញុំធ្វើទេបើថាត្រឹមត្រូវហើយគ្រប់ត្រួតហើយឆ្លើយអេមកបាទអូខេពីពេលនោះមកដល់ពេលនេះសរុបទៅ36ម៉ោងមួយថ្ងៃកន្លះបងប្អូនខ្ញុំសូមជម្រាបជូនបងប្អូនណាណាខ្ញុំបានទទួល view នោះ 45,000 ណាអដែងណែ share ហើយនឹង comment នោះ 1,900 ខ្ញុំមិនដឹងថា share ហើយ comment នឹងវាពាក្យតែមួយណាបើមិនឃើញវាឲ្យលេខមក 1,900 ដូចគ្នាណាហើយ like នោះ 2,600 ក្នុង comment ដែលខ្ញុំសុំស្នើទៅនេះតើគួរឲ្យខ្ញុំធ្វើឬមិនគួរចូលរួមជាមួយខ្ញុំឬមិនចូលរួមអ្នកដែលចូលរួមក្នុងចំណោម comment 1900ហ្នឹងមាន1897មានតែ3ទេ3ហ្នឹង yes ក៏គ្មាន no ក៏គ្មាន a បាននេះថា a ក៏គ្មាន b ក៏គ្មានក៏ប៉ុន្តែវិជ័យខ្ញុំអាយុខ្លីហើយក្នុងវាម្នាក់ហ្នឹងវាដាក់មក5 6ដងអញ្ចឹងជាពិសេសអាគីរីសុកខេងអានឹងខ្ញុំដឹងអានឹងនៅភ្នំកវាញអានេះទើបស្គាល់អំពូលភ្លើងប្រហែលជា 5-10 ឆ្នាំមុននេះទេស្រុកភ្នំកវាញនេះខ្ញុំទៅតាំងពីមិនទាន់មានផ្លូវទៅដល់ភ្នំកវាញបងប្អូនភ្នំកនៅភ្នំកវាញហ្នឹងដើមម្រះព្រៅសឹងប៉ប៉ណ្ដើមថ្នោតដើមម្រះព្រៅដើមម្ទេសនេះសឹងប៉ប៉ណ្ដើមថ្នោតនេះនៅពេលដែលខ្ញុំទៅដល់អ្នកស្រុកនោះសួរខ្ញុំថាអាសัตว์ហ្នឹងស៊ីអីឡានឡានជីមសេកង10ដែលយើងដាក់អាដេញស្អីវាត្រើយវាទាញទៅដល់សក់ភូមិហ្នឹងនៅក្នុងភូមិនេះទៅអូខេហើយ ZMC អង្ការនោះមិនមានកងតាក់ចិត្តប្រឆេះឬកាច់សោប្រឆេះទេបងប្អូនគេរុកអាដេញទៅចំមុខវាគេលវីម្នាក់លវីទៅម្នាក់នៅជាន់អាគេលឺជាន់សັບចុះសັບឡើងឆេះត្រុលមកឲ្យផ្សែងទុកមកទៅអូខេអ្នកសក់ចុះមកសួរ
យីចោះស្ដួយសាត់ស្ដួយនេះយេវាស៊ីស្អីទៅនេះនិយាយចឹងអ្នកស្រុកហ្នឹងណាស៊ីស្អីវាស៊ីស្អីទៅទៅវាស៊ីអីយើងស្ដាប់អាហ្នឹងបានប្រាប់ថាអូវាស៊ីអំពៅឲ្យដងខ្ចីអ្នកដងខ្ចីហ្នឹងឲ្យអំពៅនោះនៅក្បែរផ្ទះគាត់នេះយើងចង្អល់ហ៎វាទៅអ្នកស្រុកទៅកាប់មកណាឡើងបេះដូងយកឲ្យសັດនឹងស៊ីព្រោះស្រាញ់សັດខែកហ្នឹងទៅអែលេចឹងទៅមានអង្គើមានញាក់អីបន្តិចអត់ពោះវាចាក់ដែរឡានហើយធ្វើមិនវាស៊ីតាមណាមាត់វាស្មានតែអត់ស៊ីទេយកបានវាស៊ីអ្នកឯងលើកអាហ្នឹងដាក់ទៅក្នុងពោះវាលើដាក់ទៅក្នុងអាត្រង់ឡានផ្សេងក្រោយហ្នឹងទាំងអំពើទាំងដូងយើងបើកឡានឡប់មកវិញមកយើងយកអាហ្នឹងឯងយកដូងអំពើមកកាប់ស៊ីបងមនុស្សស៊ីទៅហើយគេនិយាយប្រាប់គ្នាយីអាមួយនោះអាចាក់តែចំបោះវាទៅយកវាស្រែកដូចទ្រពេលល្វីវាឆេះទៅម៉ាស៊ីនវាលឺសូរងូងមកនេះចាក់តែចំបោះវាល្វីនេះទៅវាសូរទ្រយ៉ាងឯងនឹងអ្នកស្រុកភ្នំកវាញក្នុងខេត្តពោធិ៍សាត់ទៅចុងឲ្យនីទៅឲ្យជ្រៅទៅបាទនឹងស្រុករបស់អាគិរីសុខេងនោះហើយនេះស្រុកនឹងទើបស្គាល់អំពូលភ្លើងមក15ឆ្នាំនេះទេអាសុខរីសុខេងនេះបាននេះមើលស្បែកវាចុះបងប្អូនហើយតែចេញមកជាគេឯជាគេជាឯងការនិយាយស្ដីដំណើរសពបែបយ៉ាងចេញមកនោះគឺថាយេឈុកម៉ាជាគ្នាមកជុកម៉ាហើយអានោះមានរឿងអូវវាអូវបានពាក់ផ្កាយបានពាក់ផ្កាយកាលវានៅតូតទៅរលួយកាក់បានក៏នេះឲ្យមកវាមកវានឹងក៏មានប្រពន្ធកូនទិញផ្ទះទិញសបែងបាននៅមកក្រោយមកឪវាមានប្រពន្ធចង់ប្រពន្ធចង់យួនណានិយាយនេះបាយប្រធានតិចហើយប្រពន្ធចង់យួនដល់រកស៊ីលែងបានពុកអលួយលែងបានដឹងធ្វើម៉េចវាត្រូវការវាអស់លុយចាយហើយអញ្ចឹងទៅរឹបអោសយកផ្ទះអាគិរីសុខេងនោះរហូតដល់សប្ងៃនោះយកទៅដេញអានោះចុះចេញផ្ទះយកទាំងផ្ទះយកទាំងដីអានេះទៅក្តីក្តាំប្តឹងទៅតុលាការអត់កោះហៅនៅដល់ទៅអោះអានេះឥឡូវនេះទៅរត់ទៅនៅមួយយាយមួយអីខ្ញុំដឹងទេមួយម្ដាយមីងម្ដាយអីទៅកូនចៅឲ្យម៉ែវានោះស្លាប់ដោយសារប្តីនោះបានប្រពន្ធចង់យួនមកនោះមិនគិតមិនគូខឹងសម្បាខ្លាំងពេកញ៉ែដាច់ចង់ងាប់ទៅមានជំងឺអីរ៉ាប់ការមួយនោះអាគីរីសុកខេងអូខេមានអា2 3ទៀតស្អីអាតោសក់មាសអាស្អីអីណានេះនេះស្រុក3នាក់ប៉ុនក្នុងម្នាក់នោះវាជីបដាអីទៅមក3វាមិនអោយហើយផលមកទេនេះដល់ហ្នឹងឯងហើយខ្ញុំតបតទៅរឿងពួកវានឹងវាអត់ប្រយោជន៍ដល់អបានកបិយាការអីទេបាទឲ្យវាទៅស្រែទាំងវានឹងទៅវាគង់ដល់ថ្ងៃទេអត់ដឹងអូខេអញ្ចឹងយើងដែលនៅក្រៅប្រទេសក្នុងពេលនេះត្រូវតែនាំគ្នាងើបឡើងតាមលទ្ធភាពដែលបងប្អូនធ្វើទៅបានយើងត្រូវតែនាំបេះបោជួយទៅដល់បងប្អូនកូនក្មួយដែលត្រូវបានគេគៀបសង្កត់រឹបអូសជីកជន់សពថ្ងៃនេះឲ្យបានរស់រៀនមានជីវិតទម្រាំតែជាតិនិងអន្តរជាតិផ្នែកនយោបាយគេធ្វើការដោះស្រាយឲ្យសង្គមយើងក្នុងពេលឆាប់ឆាប់គឺដើមឆ្នាំ2018នេះយើងនឹងឃើញលទ្ធផលបដាបដាហើយអូខេហើយការជួយនឹងគឺថាខ្ញុំមិនចង់ឲ្យមានអ្នកណាមួយបើកអាដែងណែស្អីគេហៅថាយុទ្ធសម័យដែលយើងធ្វើពី2013-14មកនោះណាធ្វើទៅនោះហាក់ដូចជាវាមិនបានដល់គោលដៅឬក៏ដល់គោលដៅប៉ុន្តែមិនបានដូចសេចក្តីប៉ងប្រាថ្នា
ក្រោយមកក៏មានចាការចោតប្រកាន់ពី1ទៅ1ថាអូអានេះវាចេះអានោះវាចុះឲ្យមកហើយក្នុងកាលៈទេសៈនេះអត់ទេខ្ញុំមិនអនុញ្ញាតនេះខ្ញុំមិនស្ងៀមដាច់ខាតហើយដើម្បីជៀសវាងអានឹងនេះខ្ញុំចង់ថាបើបងប្អូនណាហើយគិតឃើញដល់ទុក្ខវេទនារបស់អស់លោកដែលនៅខាងក្នុងហ្នឹងយើងគួរតែតាក់តងគ្នា4 5អ្នកអញ្ចឹងទៅអាចមានលទ្ធភាពជួយប្រមាណយើងប្រកាសមកមកគណៈកម្មការកំពូលឧទាហរណ៍របស់គណៈបកសង្គរជាតិពលអ្នកអស់នោះសុទ្ធតែស្មោះស្ម័គ្រជាមួយគណៈបកសង្គរជាតិស្លាប់រស់ជាមួយគណៈបកសង្គរជាតិដូចដែលយើងគ្រប់គ្នាក៏យើងនាំគ្នាគ្រប់គ្រងឲ្យមានក្តីសង្ឃឹមទៅលើគណៈបកសង្គរជាតិដែរយើងមិនបាក់យើងមិនមានកំណត់ណាមួយជួយទៅគណៈបកសំរៀងស៊ីឬក៏យើងហោះជួយទៅគណៈបកអរិយសិទ្ធិមនុស្សអត់ទេយើងជួយតែគណៈបកសង្គ្រោះជាតិឈ្មោះទៅរកគោលដៅដែលយើងមានជំនឿដែលយើងចង់បានតាំងពីនីរយៈកាលកន្លងមកតាំងពីឆ្នាំ2013មកអញ្ចឹងអ្នកខាងនោះត្រូវរៀបចំឲ្យបានច្បាស់លាស់មកខ្ញុំប្រហែលថាខ្ញុំអញ្ចឹងបើខ្ញុំរកគ្នាមិនបាននេះខ្ញុំម្នាក់ខ្ញុំតើខ្ញុំអាចជួយមនុស្សម្នាក់បានទេអស់លោកមនុស្សម្នាក់ដែលនៅនោះសូមឲ្យចេញមកដើម្បីកុំឲ្យជាប់គុកជាប់ច្រវាក់ដោយប្រការណាមួយចេញមករស់នៅត្រង់ណាសាក់ស៊ីវឲ្យយោបល់ហ្នឹងមកហោអូខេខ្ញុំត្រូវទំនាក់ទំនងតាមបែបណាបញ្ជូនទៅតាមរយៈណាដើម្បីឲ្យបានដល់ដៃបងប្អូនយកទៅចាត់ចែងដើម្បីរស់រងចាំលទ្ធផលដែលយើងគេកំពុងដោះស្រាយជូនសប្តាហ៍នេះនេះឧទាហរណ៍អញ្ចឹងណាបងប្អូនរីឯបងប្អូនណាគឺថាខ្ញុំមកឥឡូវយើង4 5នាក់យើងជួយម្នាក់ទៅឬយើងជួយ2នាក់ទៅការដែលជួយនោះគឺថាអង្គសម្រាប់បាយឲ្យបានពីពេលឬ3ពេលក្នុងមួយថ្ងៃបុគ្គលម្នាក់ដែលយើងត្រូវជួយនោះតើមានទំហំនៃការនៃក្រុមគ្រួសារប្រមាណសេចក្តីត្រូវការនោះប្រមាណឲ្យច្បាស់លាស់មកហើយជាបន្ទាន់បំផុតហើយខុសត្រូវបន្តិចបន្តួចបងប្អូនជួយសិនជួយហួសសិនព្រោះឥឡូវនោះខ្ញុំគិតថាវាស្អែកខាងស្អែកអ្នកទាំងអស់នោះត្រូវតែចេញមកត្រង់ណាមួយដែលអាចនៅបានឲ្យច្បាស់ហើយធ្វើតំណែងតំណងមកណាជាពិសេសអ្នកដែលទទួលត្រូវគឺអស់លោកដែលនៅខាងក្នុងហ្នឹងត្រូវតែមានមេមានកើយទទួលព័ត៌មានពីកូនចៅឲ្យដឹងតំណែងណានៅត្រង់ណានៅត្រង់ណាហើយឲ្យយោបល់មកខាងនេះនេះជាពិសេសឲ្យមកម៉ាក់ហឺនមកម៉ាក់ហឺននឹងប្រកបប្រកាសអំពីនៅអង្វរទៅកោដល់បងប្អូនទាំងអស់យើងត្រូវតែជួយគ្នាហើយពេលនេះបងប្អូនយើងត្រូវតែជួយបើមិនអញ្ចឹងយើងរលាយហើយបើលាយទៅអត់បានមកវិញទេអត់បានមកវិញទេហើយពេលដែលបង្ហាញថាបើយើងនាំគ្នាប្រឹងលាបយើងអត់បានទេបងប្អូនលាបយើងអត់បានត្រូវតែខ្ជាក់មកឲ្យយើងវិញជាដាច់ខាតទាំងបងអូខេខាងនោះគឺជួយមកតាមមធ្យោបាយថាតើត្រូវធ្វើរបៀបម៉េចដើម្បីឲ្យអារបស់ដែលយើងបេះបោចពីនេះទៅឲ្យបានទៅដល់ដៃអ្នកដែលរងគ្រោះឲ្យគ្នារស់រៀនមានជីវិតដើម្បីធ្វើការតទៅមុខទៀតសម្រាប់ប្រទេសជាតិរបស់យើងយើងគ្រប់គ្នានេះមិនអាចចុះទៅធ្វើបានទេយើងមានផ្ទះសម្បែងយើងមានកូនចៅយើងមានបញ្ហាអ្វីដែលយើងជួយបានគ្រប់គ្នានេះគឺគ្មានអ្វីក្រៅតែពីថវិកាម្ហូបអាហារបាយទឹកឲ្យអ្នកទាំងអស់គ្នារួចឲ្យយើងចុះទៅធ្វើអីមួយរបស់នោះអត់ទេយើងមិនអាចទៅធ្វើបានទេបងប្អូនសូម្បីតែខ្ញុំក៏ដោយខ្ញុំមិនអាចយកពេលវេលា6ខែមួយឆ្នាំទៅដោះស្រាយនៅនឹងដំណងនោះអត់កើតទេអត់បានទេប៉ុន្តែបើមកថាជាវិភេកទានលុយខាក់មួយខែ50 100 200 300ក្រៃខ្ញុំលេងលោកតាហ្នឹងបេះនេះបេះនោះកាត់នេះកាត់នោះខ្លះចាំមកជាទៅបានហើយនេះហើយវាមិនយូរប្រហែលទេបន្តិចហ្នឹងយើងឃើញពន្លឺសអខ្មៅបើវាលីគឺក៏វាមិនយូរ
ហើយបើវាបានមកវិញក៏វាមិនយូរយើងនឹងដឹងលទ្ធផលហើយប៉ុន្តែក្នុងពេលនេះយើងមើលឃើញយ៉ាត់លីគេងើបឡើងគ្រប់គ្នាពិភពលោកគេងើបឡើងបងប្អូនស្ដាប់វិទ្យុអាស៊ីសេរី VOA វិទ្យុបានអីក៏ដោះគេនិយាយពិភពលោកឯណាខ្លះដែលគេកំពុងតែបដោតទៅលើស្រុកខ្មែរគេដាក់ទណ្ឌកម្មគេប្រមានសពបែបយ៉ាងការប្រមានវាឆ្លើយតបមកវិញរបស់អាលោកស្អីណាមួយអីពុនរដ្ឋចិនប៉ុននេះមិនគេនោះខាងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចអីណាគឺថាគេប្រកាសមកគេគ្មានព្រួយបារម្ភពីរឿងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មណាស់គេមិនព្រួយបារម្ភមិនខ្វល់អីណាដោយគេមានប្រាក់ចំណូលគេខ្វះតែ 20% នៃសេចក្តីត្រូវការក្នុងរយៈពេល1ឆ្នាំហ្នឹងអូខេប៉ុន្តែវានិយាយតែប៉ុណ្្នឹងទេបើនិយាយមកហឺនសួរទៅវិញបើឆ្លើយរួចឆ្វាញ់គុំនេះអាឡូវនេះអ្នកឯងចំ2017អ្នកឯងចំណាយ 20% ដោយអ្នកឯងមានពុនដាដែលអ្នកឯងយកបានមកពីដើមឆ្នាំ2017ឬក៏ពុនដាពីឆ្នាំ2016នឹងការដែលនៅមានជំនួយមិនទាន់មានការគេសង្កត់ឬក្បត់សក់បែបយ៉ាងប៉ុន្តែ2018នេះនេះនៅពេលដែលគេបិទក្របអាពុនដាអត់មានសេដ្ឋកិច្ចអត់មានចេញចូលអ្នកឯងមិនមែនខ្វះ 20% ទេអ្នកឯងខ្វះ 95% ហើយ 95% សេចក្តីត្រូវការដែលចាំបាច់អ្នកឯងត្រូវតែមានប្រាក់ខែឲ្យមន្ត្រីតូចធំក្នុងក្រសួងបានឧទាហរណ៍ខាងទាហានគេកាន់កាភ្លើងការពារអ្នកឯងខាងនគរបាលគេមានកាភ្លើងមានអាវុធមកចោលប្រពន្ធកូនម៉ែឪគេមកការពារអ្នកឯងរក្សារដ្ឋអំណាចឲ្យអ្នកឯងមិនទាន់មានប្រាក់ខែឲ្យគេហើយទាំងអស់ណាបងប្អូនសរុបវាមិនចំអត្រាលេខឲ្យច្បាស់លាស់ទេប៉ុន្តែសពថ្ងៃនេះមិនតិចជាង200,000អ្នក200,000អ្នកបងប្អូនគុណនឹង300ចុះយកតែមកឈុំប៉ុណ្ណឹងចុះ300ឬ500ឃើញប្រហែលលៀនក្នុងមួយខែហើយលៀននឹងយកពីណាពូរដ្ឋធម្មនុញ្ញនេះឥឡូវនេះបងប្អូនឲ្យយល់ពីថ្ងៃ17ម៉ោង16ម៉ោងប្រហែលថាមិនថាបន្ទាប់ពីម៉ោង5ដែលប្រកាសហើយ1នាទីក្រោយពីការប្រកាសគណៈបកសង្គ្រោះជាតិត្រូវបានរំលាយហើយណាប្រទេសខ្មែរសពថ្ងៃអត់មានរដ្ឋាភិបាលទេបងប្អូនអត់មានរដ្ឋាភិបាលទេនេះឲ្យយល់ថាហ្នឹងណាសពថ្ងៃបងប្អូនចង់និយាយយ៉ាងម៉េចទៅអាចំគួតមួយនោះបងប្អូននិយាយដោយសេរីអ្នកនោះជាពលរដ្ឋដូចយើងហ្នឹងអត់មានមុខនីតិជានាយករដ្ឋមន្ត្រីអត្តបលយកឲ្យទៀតទេកលិចទៅមើលរដ្ឋធម្មនុញ្ញរដ្ឋធម្មបានបង្កើតមានឡើងលុះត្រាតែមានសភាពីគណៈបកតុងគុយនៅក្នុងកៃឥឡូវមានតែមួយទេមានគណៈបកប្រជាជនទេដូច្នេះអត់ទេ single វាឯកោសពថ្ងៃរដ្ឋធម្មបានខ្មែរអត់មានទេខុសច្បាប់ឥឡូវនេះខុសច្បាប់ហើយអត់មានទេអរជុនបងប្អូនសពថ្ងៃនេះពីថ្ងៃពីម៉ោងនោះមកដល់ឥឡូវនេះខ្មែរអត់មានរដ្ឋធម្មនុញ្ញទេបាទអត់មានទេអញ្ចឹងបានរឿងនេះដោះស្រាយទាន់តមិនទាន់ទេអាកៅអីនៅអង្គការជាតិគេថាគេទម្លាក់ចោលបោះចោលធុងសម្រាមចោលទៅខ្ចីដូចអាណាគេអោទេបងមកគិតមើលហើយអ្នកវិនិយោគទាំងអស់បើរដ្ឋធម្មនុញ្ញហ្នឹងវាខុសច្បាប់ទៅហើយហ្នឹងគេទៅឌីលជាមួយចេញចូលជាមួយហ្នឹងមានស្ថិរភាពសុវត្ថិភាពសម្រាប់គេទេអ្នកតរមួយមួយដែលធ្វើឲ្យយើងឲ្យរដ្ឋាភិបាលមានដើមទុនយកតកេសម្រាប់ចំប្រទេសបានវាតរមីលយ៉ូនែយ៉ាងតិចវាតរមាន20 30លានទៅបានវាទៅបើក business ណែកើតបានប្រយោជន៍ទៅដល់ជាតិហើយគេយក20 30លានយកទៅចោលដែលខ្លួនឯងរដ្ឋាភិបាលចោលស្រុកចឹងអាខូរ៉ូឡាចឹងហ្នឹងអាណាគេជិះទៀតហើយនេះបងប្អូនឲ្យយល់រឿងហ្នឹងនឹងរលំហើយ
ដូចខ្ញុំនិយាយដើមទីមិញគឺជារឿងតល់ច្រកអស់រលត់ទៅហើយចូលគប់ហើយអត់មានរឺទេក្រោយតែដឹងខ្លួនចូលគប់មកឯណាលោកឌូណាល់ត្រាំស្ដាយណាស់អាពុកខ្ញុំស្លាប់ទៅឯណាយករឿងអាពុកឯណាយកមកនិយាយក្នុងអង្គប្រជុំពិភពលោកគេជួបជុំនេះគេនិយាយពីរឿងសេដ្ឋកិច្ចគេនិយាយពីរឿងស្អីណាណោះឯងយើងយករឿងខ្លួនឯងនិយាយត្រូវយើងនិយាយប្រាប់គេថោកឲ្យថោកណាអាថោកយេវាអាចត្រូវទេបងប្អូនអូខេឥឡូវត្រឡប់មកវិញកុំអត់ទេពេលនេះគឺរកពេលឯងសិនស៊ីហើយបញ្ហាមកហើយណាសុំសុំសុំបកកាហើយតិចអ្វីដែលខ្ញុំនិយាយនេះទៅបងប្អូនថាអូលោកអ៊ំនេះខ្ញុំចង់ជួយ20ចង់ជួយ30តើខ្ញុំឲ្យទៅតាមណាតាមណាមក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 ខលមកខ្ញុំពឹងមកខ្ញុំអត់ទេខ្ញុំមិនប៉ះពាល់ទេខ្ញុំមិនលុបលាន់ទេបាទខ្ញុំគ្រាន់តែឲ្យជាគំនិតទេបងប្អូនពី A B C សពយ៉ាងណា1 2 3 4 5រួមគ្នាណាយើងមកដូចមានលទ្ធភាពនឹងអាចជួយបានមកយើងបង្កើតជាក្រុមមួយទៅ5អ្នកឬ10អ្នកមើលឯងអាចជួយបានប្រមាណអានេះជួយអស់ប្រមាណក្នុង10អ្នកហ្នឹងភ្លាមភ្លាមជាបន្តមកហើយបើយើងគិតថាក្នុងមួយខែយើង5អ្នកនេះបើ20ម្នាក់ក៏បាន100ដែរអញ្ចឹង100តាក់តងទៅខាងណែមន្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិឧទាហរណ៍មានលោកហូវ៉ាន់លោកអេងឆៃអៀងដែលមកក្នុងស្រុកនេះអ្នកស្រីមួសុខហួរអីសុខបែបយ៉ាងហ្នឹងថាខ្ញុំមានប្រាក់100ប៉ុន្តែខ្ញុំមិនអាចជូនទៅឯអាដាមណាមួយទេលោកគិតម៉ែខ្ញុំមិនឃើញអ្វីច្បាស់លាស់មកសិនតើ100អាចជួយបានមេឃុំម្នាក់ដែលត្រូវបានគេដណ្ដើមគេប្លន់យកអំណាចគាត់ទៅគេគំរាមកំហែងចាក់គាត់ដាក់គុកដីនេះឥឡូវគាត់នៅឯណាគាត់ភៀសខ្លួនមកនៅត្រង់ណាថ្លៃផ្ទះនោះគាត់ប្រមាណថ្លៃហូបចុកគាត់ប្រមាណនេះខ្ញុំតាមតើក្នុងម្នាក់ហ្នឹងចំណាយរបស់គាត់នោះប្រមាណគាត់ថា150គ្រាន់អូខេអញ្ចឹងបងប្អូនកូនក្មួយមើល5អ្នកហ្នឹង150ហ្នឹងគ្រប់ទេបើមិនគ្រប់ទេថាដល់200អញ្ចឹងតែ5អ្នកហ្នឹងអាចជួយបាន200ទេប្រហែល200អញ្ចឹងឲ្យឈ្មោះមេឃុំមកខ្ញុំមកហ្នឹងលេខទូរស័ព្ទរបស់បងប្អូនរបស់ក្មួយគ្រប់គ្នាហ្នឹងនេះឲ្យឯហ្នឹងតាក់តងមកផ្ញើវេវេលុយតាម Western Union នេះម្នាក់ឯងទៅបើកយកហើយរស់ទៅត្រូវលេខលោកផ្ញើទៅឲ្យប្រពន្ធកូនមិនឬក៏ប្រពន្ធកូនមកដែរអានោះដោះស្រាយទៅអ្នក5អ្នកទទួលខុសត្រូវម្នាក់ហើយហើយតាអស់ហ្នឹងវាមានគ្នាតា500 5007អ្នកតាប៉ុណ្្នឹងទេយើងមានតែជួយគ្នាបែបហ្នឹងទេបងប្អូនមានតែធ្វើបែបហ្នឹងទេហើយខ្ញុំសូមប្រកាសបាច់ខាតហើយរឿងទាំងអស់នេះបើបែរជាបានជាផ្ញើប្រកាសទៅក្រុមណាមួយទទួលខុសត្រូវស្រុកខ្មែរក្តីនៅក្រៅក្តីដែលយើងមិនអាចធ្វើដូចតែខ្ញុំរៀបរាប់ពីមុនបាននេះហើយបុគ្គលណាមួយហើយហ៊ានរំលោភហ៊ានប្រព្រឹត្តអំពើពុករលួយនៅក្នុងករណីនេះខ្ញុំប្រាប់ថាខ្ញុំមិនអនុញ្ញាតឲ្យអ្នកឯងបាច់ខាតហើយបាច់ខាតខ្ញុំស្អប់ហ៊ុនសែន1000អ្នកឯងប្រព្រឹត្តបែបនេះក្នុងពេលនេះខ្ញុំនឹងភៀសបាត់អ្នកឯង10000ដងលើហ៊ុនសែននេះសុំជម្រាបឲ្យណាបងប្អូនពូយើងចង់ដាច់ខ្យល់ហើយអ្នកឯងមកជន់កទៀតណាដាក់ត្រូវបើអ្នកឯងមិនបានជួយសុំកុំឲ្យអ្នកឯងមកជន់កបន្ថែមតែអានេះគ្រាន់តែការព្រួយបារម្ភរបស់ខ្ញុំទេហើយខ្ញុំជឿថាក្នុងពេលនេះយើងគួរតែអបរិទ្ធគ្នាណាបេះបោចបច្ចុកគ្នាឲ្យវារស់រៀនមានជីវិតតទៅយើងក៏ត្រូវគិតថាឆ្នាំ79យើងរស់រៀនមានជីវិតអង្គការមនុស្សធម៌ពិភពលោកគេទីអបកសោបយើងគេមិនមែនសាច់ឈាមដូចយើងទេគេផ្ដល់ឲ្យយើងរស់នៅរហូតដល់រហូតទីកន្លែងឲ្យយើងរស់នៅដល់សុខឆៃទេគេធ្វើទៅបានហេរឿងយើងខ្មែរហិងខ្មែរឈាមយើងតែមួយយើងធ្វើមិនបានយើងនឹងវាលមមនឹងអស់ទឹកដីយ៉ាងហោចណាកុំបន្ទោសគេណាបងប្អូនយ៉ាងហោចអូខេ
នឹងនឹងមានប៉ណ្ណឹងទេដែលឡើងមកជួបបងប្អូននាំគ្នាទំនាក់ទំនងគ្នាទៅហើយបើឆ្ងល់ដល់ប្រការណាមួយស្រាវជ្រាវទៅខ្ញុំខ្ញុំមានលេខទូរស័ព្ទណាស្រាវជ្រាវទៅខលតាក់តងរមជ្ឈបាយផ្ញើទៅជាពិសេសនោះតាក់តងខាងខាងអាដីណាគណៈបាសុខជាតិមន្ត្រីគណៈបាសុខជាតិណាខលថាគេនឹងគេនឹងប្រាប់ហើយហើយណែពេលបើខ្លីត្រឡប់មកវិញនេះខ្ញុំនិយាយពីខ្ញុំមានផែនការរបស់ខ្ញុំគម្រោងរបស់ខ្ញុំណាដោយខ្ញុំបានប្រកាសជំរាបជូនបងប្អូនខ្ញុំបានដាក់សំណើរបស់បងប្អូនឥឡូវបងប្អូនគាំទ្រខ្ញុំហើយខ្ញុំនឹងចាប់ផ្ដើមហើយថ្ងៃ12នេះខ្ញុំនឹងចេញទៅហើយដូចខ្ញុំបានគម្រោងថ្ងៃនោះអញ្ចឹងបើទោះបីបងប្អូនគាំទ្រអំប្រមាណ100%គឺខ្ញុំទៅតែចាប់ផ្ដើមធ្វើសិនហើយហើយរឿងទាំងអស់នេះអត់មានតាក់ទងជាមួយគណៈបកនយោបាយទេព្រោះខ្ញុំមិនមែនជាសមាជិករបស់គណៈបកនយោបាយណាមួយខ្ញុំអត់មាននេះខ្ញុំធ្វើអ្វីគឺក្នុងនាមជាខ្មែរខ្ញុំនឹងខ្មែរចាស់ទុំឆ្លងកាត់មកបងប្អូនកើតក្រោយមិនដឹងពីស្ថានភាពពិតនៅក្នុងសង្គមរបស់ខ្លួនបងប្អូនមិនទាន់មានវិជ្ជាជីវៈខាងហ្នឹងអញ្ចឹងមានតែខ្ញុំដើរតួមុខមុនបងប្អូនឲ្យបងប្អូនឃើញខ្ញុំអស់ពីខ្ញុំទៅបងប្អូនតែទទួលបន្តគ្នាទីថាទំពាំងស្នងរស្មីនោះមានអញ្ចឹងទេហ្នឹងការយល់ឃើញរបស់ខ្ញុំសូមកុំឲ្យថាអ្វីដែលខ្ញុំចេញទៅធ្វើនេះតាក់តងជាមួយនយោបាយអត់មានទេហើយខ្ញុំមានមតិយោបល់របស់ខ្ញុំគ្រប់គ្រាន់ខ្ញុំមើលឃើញ 100% ខ្ញុំអាចធ្វើបានតូចឬធំតិចឬច្រើនគឺថាវានៅមានសកម្មភាពហើយបើកាលណាមានសកម្មភាពហើយនោះគេនឹងដឹងឮគេនឹងឃើញគេនឹងជួយខ្ញុំហើយណាគេនឹងជួយខ្ញុំហើយធំបំផុតគឺយើងត្រូវតែចាប់ផ្ដើមអូខេខ្ញុំនិយាយប៉ណ្ណឹងចោះឲ្យតែបងប្អូនយល់ព្រោះបើយើងនិយាយអស់ត្មងទៅយើងមិនអាចទៅច្បាំងឈ្នះទេហើយប្រកបដល់គ្រោះថ្នាក់បងប្អូនគ្រោះថ្នាក់ណាអាគ្រោះថ្នាក់ហើយបានរបស់មកមិនអីទេអាគ្រោះថ្នាក់ហើយវាអត់បានអីទៀតអាហ្នឹងយើងស្ដាយធំណាស់វាអញ្ចឹងហើយកំរនឹងអ្នកណាមួយថាវាអាចនឹងលះបង់នឹងអញ្ចឹងកើតដោយលវលសពបែបយ៉ាងប៉ុន្តែខ្ញុំមកហើយខ្ញុំបានដឹងលឺរឿងសង្គមយើងតាំងតពីខ្ញុំអាយុ19 20មកតាមដានរហូតមកដល់ពេលនេះក៏យើងមើលឃើញថាការដែលយើងដោះស្រាយតាមអានេះនយោបាយហ្នឹងគឺថាមិនមែនជារឿងស្រួលទេព្រោះពួកនេះជាពួកចោរបងប្អូនឃើញទេអញ្ចឹងបើតយើងធ្វើសកម្មភាពចោរមួយដែរអាចចោរប្លន់ចោរណាហើយអានយោបាយជាដោះស្រាយទៅអាហ្នឹងជារឿងឆាប់ហើយប្រកាសទីនឹងបានជោគជ័យបងប្អូនជឿចុះគឺថាទៅរួចហើយមធ្យោបាយហ្នឹងនេះប៉ុន្តែពីមុនមកខ្ញុំស្នើខ្ញុំពិភាក្សាដែរប៉ុន្តែបងប្អូនខ្លះមិនឆ្លើយមិនហ៊ានអីចឹងទៅដោយគិតថាគ្នាវាមិនដែរបានឆ្លងកាត់ប៉ុន្តែខ្ញុំឆ្លងកាត់ខ្ញុំមើលឃើញស្រួលសឹងអីហ្នឹងដោយសពថ្ងៃហ្នឹងបងប្អូនថាខ្ញុំនិយាយប៉ុណ្្នឹងហើយហ្នឹងអូអានេះមិនអាចចុះទៅស្រុកខ្មែរបានទេខ្ញុំបានប្រកាសអត់ទេបងប្អូនករណីណាមួយដែលថាខ្ញុំទៅវាមានប្រយោជន៍ខ្ញុំចូលប្រកឥឡូវខ្ញុំទៅណាស្រុកខ្មែរមានដុល្លារទៅទៅដល់ហែងមេណាទៅដល់ហើយបងប្អូនស្រុកខ្មែរបើស្រុកដទៃចាក់បានទេដូចនៅស្រុកអាមេរិកនេះក្តីហ្នឹងអ្នកឯងកុំថាគេចុះបញ្ជីខ្មៅហើយអ្នកឯងមានដុល្លារមកចូលបានអត់បានទេមិនអញ្ចឹងហ៎បងប្អូនប៉ុន្តែបើស្រុកខ្មែរបងប្អូនមានដុល្លារទៅងាប់ហើយបើបងប្អូនចុះទៅតាមពោចតុងនោះវាប្រហែលទេចុះទៅសៀមរាបតាមយន្តហោះវាលំបាកគេត្រូវការប៉ាសពតប៉ាសអីអញ្ចឹងទៅអីងាប់ហើយខ្ញុំមិនប្រហែលទេផ្លូវច្រើនណាស់រាប់ដល់100,000ច្រកដែលត្រូវចូលទៅនេះខ្ញុំមកហើនេះទៅដល់3ថ្ងៃហ្នឹងវាអ្នកនៅស្រុកខ្មែរដូចគេដូចឯងបាត់ហ្នឹងបាក់អីមិនអញ្ចឹងទេបងប្អូនដូចគ្រាន់តែប្រើគូប្រើកបីលើគ្នាកំណើពីក្មេងវត្តដូចតាខូឡាដែរតែខ្ញុំមិនមែនក្មេងវត្តដូចម៉ាស៊ីហ្នឹងទេ
និយាយមកមិនដឹងខុសមិនត្រូវធ្វើអីគ្មានខ្មាស់គ្មានអៀនពួកខ្ញុំមកគ្រប់លក្ខណៈរបស់ខ្ញុំមករៀនខ្ញុំរៀននេះមកបំរើលោកខ្ញុំបំរើលោកអូខេនិយាយចាក់ប្រធានទៀតអូខេមានតែប៉ុណ្្នឹងទេបងប្អូនណែណែសូមអរគុណណែដែលក្មួយក្មួយបងប្អូនទាំងអស់គ្រប់ត្រចម្លើយ A មកឲ្យខ្ញុំហាក់ដូចជាលើកទឹកចិត្តខ្ញុំឲ្យកាន់តែខ្លាំងឡើងរុញពេលវេលាខ្ញុំឲ្យកាន់តែលឿនមកទៀតណែអរណាប៉ុន្តែទន្ទឹមក្នុងពេលដែលខ្ញុំគិតថាទៅហើយស្រាប់តែមានរឿងម្សិលមិញមកឃើញថាធ្វើឲ្យខ្ញុំដកឃ្លានបន្តិចមកជម្រាបជូនបងប្អូនយើងនាំគ្នាជួយដល់អ្នកដែលកំពុងរងគ្រោះអាចខ្ចោលស្អីស្អីនេះហ่าណានេះដោះស្រាយអានឹងសិនបើបងប្អូនជួយអានឹងបានហើយខ្ញុំទៅហ่าណាខ្ញុំទៅធ្វើមកផ្លូវទៀតណាហើយខាងគណៈបកសង្គ្រោះជាតិក៏គេធ្វើរកពេលដៃគ្នានេះបងប្អូនកុំឲ្យយល់ហើយគេមកនេះស្ងាត់ស្ងៀមទៅបងប្អូនប្រឡូកទៅដើរជាមួយគេទៅបងប្អូនដឹងហ่าបាទបងប្អូនដឹងថាអូណាបងប្អូននៅនេះនឹងទៅចោលផ្ទះចោលសបាញ់4 5ថ្ងៃបងប្អូនថាមិនចេះអញ្ចឹងប៉ុន្តែនេះនេះគ្នានេះធ្វើនេះធ្វើហើយបងប្អូនធ្វើហើយនេះកិច្ចការខ្លះធ្វើបងប្អូនដែលគេឲ្យបងប្អូនដឹងនៅកិច្ចការខ្លះមិនអាចឲ្យបងប្អូនដឹងគេទុកទៅព្រោះកាលណាបងប្អូនដឹងតាមណាដឹងតាមរយៈការផ្សាយហើយបើផ្សាយបងប្អូនដឹងអ្នកនោះគេមិនដឹងដែរវាដូចតែគ្នាឃើញនេះអញ្ចឹងមានតែឯងត្រូវលក្ខការហើយអាត្រង់នឹងហើយដែលយើងធ្វើមិនឈ្នះអស់រយៈកាល20ឆ្នាំមកនោះដោយយើងម្នាក់ម្នាក់ជាទៀមទាចង់ដឹងប៉ុន្តែការចង់ដឹងមិនព្រមដើរទៅរកដឹងទេដេកហើយចង់ដឹងនេះវានឹងកំហុសហ្នឹងសូមឲ្យបងប្អូនអ្នកមកស្ដាប់ណាខ្ញុំអត់ទេខ្ញុំចង់ដឹងអីមួយខ្ញុំដើរទៅរកអាដំណឹងហ្នឹងអានោះយើងដឹងណាហើយបើយើងដេកហើយទៀមទាឲ្យគេឲ្យដំណឹងមកអីអត់ទេពីគីឡូវ៉ាត់មានពេលមនុស្សប្រហែលលានអ្នកទៅចង់ដឹងពិចារណាបងប្អូននេះអូខេរំលឹកម្ដងទៀតនឹងសូមផ្ដាំផ្ញើទៅអេរ៉ំសំរៀងស៊ីអស់លោកតំណាងរាជមន្ត្រីជាន់ខ្ពស់ទាំងអស់នោះគឺថាឲ្យចងចាំនៅអវ័យដែលយើងធ្វើទៅវាបរាជ័យកុំធ្វើដំណើរកុំបោះជំហានទៅលើកឡងអាដែលនឹងវិញពិសេសបំផុតពេលនេះដែលខ្ញុំចង់ថាឲ្យរំលាយទៅហ្នឹងអូខេនៅពេលដែលមានការសម្រុះសម្រួលពីអន្តរជាតិដល់ប្រការណាមួយអ្វីដែលកើតមានឡើងមកវិញគឺគណៈអសង្គ្រោះជាតិលោកកម្មសខាក៏រួចមកវិញមន្ត្រីដែលសកម្មជននយោបាយអស់រួចរាល់មកវិញអស់ហើយបើមានការបោះឆ្នោតគឺគណៈអសង្គ្រោះជាតិជាបេសកបៈមួយចូលឈ្មោះទៅបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិអ្នកណាទៅជាប្រធានយើងត្រូវត្រឡប់យកពីធាតដើមមកវិញពួកអវ័យដែលចោលប្រកាន់ហោហែមកមកដល់សប្តាហ៍ថ្ងៃនេះវាជារឿងឈ្លានពានជារឿងបង្កើតច្បាប់បំពានមកលើគណៈបកសង្គ្រោះជាតិហើយដើមអីគណៈបកសង្គ្រោះជាតិរក្សាអានេះណាប្រធានគណៈបកសង្គ្រោះជាតិមានគម្រោងថាឲ្យរលាយអញមួយចោះតើវាស្អីទៅតែកុំឲ្យរំលាយគណៈបកប៉ុណ្ណឹងហើយមិនអស់ចិត្តទៀតព្យាយាមរំលាយគណៈបកសង្គ្រោះជាតិដល់ឥឡូវនេះយើងរកមធ្យោបាយអន្តរជាតិគេជួយមកយើងវិញមានការបោះសាយត្រឹមត្រូវតាមសំណើទីនទីធ្វើការបោះឆ្នោតចឹងនៅណារបស់ឆ្នោតគណៈបកសង្គ្រោះជាតិចឹងគណៈបកសង្គ្រោះជាតិវាត្រូវយកធៀបដើមពីដើមមកវិញណាគឺលោកសំរងស៊ីជាប្រធានលោកកឹមសុខាជាអនុប្រធានហើយមន្ត្រីសប្តាហ៍បច្ចុប្បន្ននេះត្រូវដើរទៅតាមកន្លែងឯងរៀងខ្លួនវិញទទួលកិច្ចការរៀងខ្លួនទៅទទួលធ្វើការបោះឆ្នោតយកលទ្ធផលពីបោះឆ្នោតហើយបើសិនជាយើងរៀបចំអានោះមិនត្រូវទេ
សន្លឹកឆ្នោតយើងអាចនឹងរបាក់បាយដោយអ្នកបោះឆ្នោតនឹងមានការបន្ទុកចិត្តហើយអាសកម្មភាពប្រទៀងទៅវិញទៅមកនៅក្នុងជួបក៏វាមានបញ្ហាដែរនេះទោះបីនិយាយចេញឬមិននិយាយមិននិយាយចេញក៏អាចក្នុងខួរក្បាលវាអត់មូលទេដូច្នេះយើងត្រឡប់ទៅរកធៀបដើមវិញចូលទៅបោះឆ្នោតក្នុងឋានៈជាគណៈបកសង្គ្រោះជាតិដែលមានលោកសំអង្គជាប្រធានលោកកឹមសុខាជាអនុប្រធានមន្ត្រីក្រមទាំងអស់មកអ្នកណាចុះចូលលោកគេរមួយទៀតមកបំពេញអ្នកណាដែលរើត្រែទៅយកមួយទៀតមកជំនួសនេះអានឹងខ្ញុំជួលថាគណៈបកសង្គ្រោះជាតិទាំងមូលគណៈកម្មការប្រតិបត្តិបានន័យថាគេយល់ហើយពីរបៀបអស់ហ្នឹងធ្វើទៅមកពេលនេះគឺថាមកហឺនតាមឲ្យជាប់តាមានភាពណាមួយហើយមិនត្រឹមទៅមកហឺនមិនអត់អោនឲ្យដាច់ខាតណានឹងនិយាយហើយកុំឲ្យថាមើលមុខគ្នាមិនត្រង់មកហឺនមានលក្ខភាពសក់បែបយ៉ាងក្នុងការធ្វើណានេះនិយាយឲ្យត្រង់មកហើយមកហឺនទៅស្អីទៅទៅណានិយាយហើយនិយាយទៀតដល់ពេលដែលមកហឺនលាបងប្អូនទៅហើយប៉ុន្តែមុននឹងលាទៅតើយកអីទៅណាតែប៉ុណ្្នឹងទេនេះអ្វីដែលមកហឺនចង់បានថាធ្វើហើយណាមើលចុះបើនិយាយមែនទែនពីថ្ងៃ14ថ្ងៃ14ខែ10ណាឥឡូវនេះបងប្អូននេះខ្ញុំមិនដែលបានជួបយាយខ្ញុំនៅឯណាខ្ញុំមិនដឹងយាយខ្ញុំនៅឯណាផងឥឡូវខលយូរយូរម្ដងឮថាទៅនៅកូនមួយនោះយកទៅទេឬកូនមិនថាអាផ្ទះដែលនៅជាមួយគាត់បិទទ្វារចោលរហូតខ្ញុំអត់មានពួកខ្ញុំនៅផ្ទះក៏ខ្ញុំនៅផ្ទះម្នាក់ឯងណាពួកចាស់ដែរហើយជឿថាយកប្រលប់អីទៅមានណាជួយអញ្ចឹងកូនគេយាយយកទៅផ្ទះគេអត់ទៅខ្ញុំគឺថាខ្ញុំដើរមិនចូលផ្ទះបើខ្ញុំមិនទាន់បានផលអីមួយសម្រាប់ជួបជាតិខ្ញុំប្រតិបងប្អូនកូនក្មួយតែកើតក្រោយនេះតែគិតណាខ្ញុំធ្វើអីមួយបានមកសិនបានខ្ញុំត្រឡប់ទៅចូលផ្ទះរូបអ្នកទៀតហើព្រោះជាតិខែមរាត្រូវការរូបអ្នកទៀតហើអោកុលបុតអើយតាអ្នកភ្លេចហើឬពុំសាងវតាយើងត្រូវតែរួមគ្នាកសាងខែមរាឲ្យបានគង់វិញឡើងសាយ
ដាយើងរឹងរឿងអង្គកាន់ខានដោយជាយើងសាមគ្គីសើវដាយើងរឹងរឿងអង្គកាន់ខានដោយជាយើងសាមគ្គីកុំមើលមកនាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី